ឧបត្ថម្ភដោយកូរីណាបាយអូខូសវីអូអេលិចត្រូនិកមានលក់និងបងរំលោះទូរស័ព្ទគ្រប់ប្រភេទនៅប្រទេសកូរ៉េសិប្បកម្មលីនតាផលិតប្រហិតសាច់គោមានទទួលបោះដុំនិងលក់រីទូទាំងប្រទេសរីកចសែនម៉ាក្រូម៉ាខ្មែរ ទឹកចែលៀងដៃទៀតអូ